ជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានអញ្ជើញចូលរួមក្នុងឱកាសពិធីប្រោះព្រំសុំសេចក្តីសុខនាអំឡុងពេលនៃការវិកសប់និងដឹកជញ្ជូនប្រតិមាវិចិត្រព្រះនរាយផ្ទុំពីសម្រាប់មកពីប្រាសាទមេបុននៅសារមន្ទីរជាតិកម្ពុជាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2024នេះក្នុងពិធីប្រោះព្រំសុំសេចក្តីសុខនាអំឡុងពេលនៃការវិកសប់និងដឹកជញ្ជូនប្រតិមាវិចិត្រព្រះនរាយផ្ទុំពីសម្រាប់មកពីប្រាសាទមេបុនខាងលើនេះមានការចូលរួមពីតំណាងស្ថានទូតបារាំងប្រចាំនៅកម្ពុជានិងនាយកសារមន្ទីរជាតិសិល្បៈអាស៊ីហ្គីមេរួមនឹងប្រធានកម្មវិធីនៃស្ថាប័នអាលីផងដែរលោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងថាការរៀបចំពិធីសូត្រមន្តប្រោះព្រំសុំសេចក្តីសុខសេចក្តីចម្រើនអំពីប្រតិមាព្រះនរាយផ្ទុំពីសម្រិតមកពីប្រាសាទមេបុនខាងលិចនិងបំណែកចំនួន39ដែលកំពុងវិកខ្ចប់នៅពេលពលាព្រឹកថ្ងៃនេះដើម្បីត្រៀមបញ្ជូនទៅកាន់ប្រទេសបារាំងនាប្រមាណថ្ងៃខាងមុខការបញ្ជូនប្រតិមាសម្រិតដ៏វិចិត្រនេះជាគម្រោងសហប្របត្តិការផ្នែកវិទ្យាសាស្ត្រនិងបច្ចេកទេសមួយរវាងបារាំងនិងខ្មែរដែលបានឯកភាពគ្នាតាំងពីឆ្នាំ2019មកម្ល៉េះប៉ុន្តែគម្រោងនេះត្រូវបានពន្យារពេលវេលាដោយសារវិបត្តិ COVID-19 គម្រោងនេះមានបំណងក្នុងការជួសជុលអភិរក្សនិងសិក្សាវិភាគសមាសភាពផ្សំលើប្រតិមាព្រះនរាយផ្ទុំនៅប្រទេសបារាំងដើម្បីធ្វើការឆ្លើយយល់បន្ថែមពីបច្ចេកទេសដ៏ប៉ិនប្រសប់នៃការសិតលោហៈខ្នាតធំមហាសាលក្នុងអរិយធម៌ខ្មែរនាសម័យអង្គរទន្ទឹមនឹងនេះផងដែរខ្ញុំសូមជម្រាបជូនសាធារណមតិនិងអន្តរជាតិនិងអន្តរជាតិថាក្រោយគម្រោងអភិរក្សនិងវិភាគស្រាវជ្រាវនេះបញ្ចប់ប្រតិមាដ៏វិចិត្រនេះនឹងត្រូវដាក់តាំងបង្ហាញក្នុងពិព័រណ៍មិនអចិន្ត្រៃយ៍នៅសារមន្ទីរហ្គីមេប្រទេសបារាំងហើយការដាក់តាំងនេះនឹងមានបន្ថែមរូបចម្លាក់អំពីសម្រិតចំនួន126ផ្សេងទៀតដែលបានជាបន្ថែមពីសារមន្ទីរជាតិនៃដំណាក់កាលទី2ពិព័រណ៍មិនអចិន្ត្រៃយ៍ស្ដីអំពីសម្រិតសម័យអង្គរសិល្បៈនៃអតីតនឹងរៀបចំនៅសារមន្ទីរជាតិហ្គីមេនៅអំឡុងពាក់កណ្ដាលឆ្នាំ2025ដែលបង្ហាញអំពីការវិវត្តបច្ចេកទេសនៃការសិតលោហៈក្នុងអតីតធរខ្មែរចាប់តាំងពីសម័យបុរេប្រវត្តិសាស្ត្ររហូតដល់សម័យក្រោយអង្គរហើយបញ្ចប់ពីពណ៌មិនអចិន្ត្រៃយ៍នៅហ្គីមេប្រតិមានេះនឹងបន្តដំណើរទៅកាន់ប្រទេសអាមេរិកចំនួន3ទីតាំងបន្ថែមទៀតការធ្វើដំណើររបស់ប្រតិមាព្រះនរាយផ្ទុំដែលជាទេពអតិទេពព្រហ្មញ្ញសាសនារបស់ខ្មែរនាសម័យអង្គរព្រះរាជការនាំយកនូវទេពកោសល្យល្អឯកនៃបច្ចេកទេសសិតលោហៈដ៏អស្ចារ្យរបស់ជាតិខ្មែរជាទីផ្សព្វផ្សាយនៅលើឆាកអន្តរជាតិដើម្បីជាប្រយោជន៍ដល់សាធារណជនបានឆ្វេងយល់បន្ថែមពីភាពឧត្តមឧត្តមដ៏ខ្ពង់ខ្ពស់នៃអរិយធម៌ខ្មែរនាសម័យបុរាណលោកជំទាវភឿងសក្កណាបានបញ្ជាក់ថាអរិយកាលជាច្រើនទសវត្សរ៍មកហើយដែលបារាំងនិងកម្ពុជាមានកិច្ចសហប្រតិការយ៉ាងល្អជាមួយគ្នាលើគ្រប់វិស័យពិសេសគឺកិច្ចសហប្រតិការលើវិស័យវប្បធម៌ដែលជាកម្លាំងចលករយ៉ាងសំខាន់ក្នុងការផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រទេសទាំងពីរជាក់ស្ដែងនាពេលបច្ចុប្បន្ននេះក្រសួងមានកិច្ចសហការលើគម្រោងស្រាវជ្រាវបតិកភណ្ឌរូបីនិងអរូបីជាគម្រោងនាំមុខនៅកម្ពុជាក្រោមកិច្ចសហប្រតិការជាមួយនឹងបណ្ដាអង្គការវិទ្យាស្ថានសកលវិទ្យាល័យនិងស្ថាប័ននានាពីប្រទេសបារាំងហើយគម្រោងទាំងនេះភាគច្រើនកំពុងអនុវត្តនៅតំបន់រមណីយដ្ឋានបតិកភណ្ឌវប្បធម៌សូមជម្រាបថាគម្រោងនេះបានផ្ដួចផ្ដើមដំបូងនៃអំឡុងពេលដំណើរទស្សនកិច្ចផ្លូវការរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយាងទៅបំពេញបេសកកម្មនៅប្រទេសបារាំងកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023និងទទួលបានការគាំទ្រទាំងស្រុងពីរដ្ឋាភិបាលនៃប្រទេសទាំងពីរក្នុងពេលដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី18ដល់ថ្ងៃទី19ខែមករាឆ្នាំ2024លទ្ធផលនៃកិច្ចសហការនានាកន្លងមកបានបង្ហាញអំពីឆន្ទៈមោះមុតរវាងប្រទេសទាំងពីរក្នុងការជួយជ្រោមជ្រែងគាំទ្រលើផ្នែកវប្បធម៌។